អ្នកបងប្រុសឃើញខ្ញុំទៅគាត់មកដែរនេះបងប្អូននេះ ណាកន្លែងកោះជ្រូក បាទនេះនេះបងប្អូនទាំងគ្នាខ្ញុំជិះតាមផ្លូវបងប្អូនបាទនៅតាមដោយផ្លូវជាតិបងប្អូននេះម៉ូតូខ្ញុំបាទហើយខ្ញុំជិះតាមផ្លូវក៏ឃើញបងប្អូនអើយបាទរបស់ល្អនៅតាមបន្លាយបងប្អូនបាទអើយអ្នកខ្លះក៏អត់ស្គាល់ក៏អត់ដឹងថាយើងយកអានឹងធ្វើអីហ៎បងប្អូនប៉ុន្តែសម្រាប់អ្នកដែលចិញ្ចឹមត្រីចិញ្ចឹមកែបបងប្អូនគ្រាន់តែឃើញដឹងថាអឺអាចប្រើការបានបងប្អូននេះ OK បាទចកបងប្អូនបាទចកបាទអានេះគឺចកស្លឹកធំហើយខ្ញុំឃើញនៅតាមបន្លាយនៅតាមផ្លូវជាតិណាបងប្អូនបាទហើយខ្ញុំក៏ចាប់ផ្ដើមចុះម៉ូតូប្រមូលប្រមូលសក់បេបងប្អូនបាទប្រមូលសក់បេហើយមិនតិចទេបងប្អូនបាទគឺច្រើនឥឡូវខ្ញុំវាយកាមេរ៉ាបន្តិចណែបងប្អូនបាទបន្លាយតាមបន្លាយបងប្អូននេះនៅចិត្តតូគេបងប្អូនហើយនេះមកមកបន្លាយហ្នឹងបងប្អូនសិតតែចកដល់បងប្អូននេះច្រើនមែនតើហើយនេះទៅតាមផ្លូវជាតិបងប្អូនណាបាទហើយខ្ញុំឃើញក៏ចាប់ផ្ដើមឈប់ម៉ូតូដាក់បេមួយត្មងបងប្អូននេះបេបាទដោយសារអីបងប្អូនបាទអានេះដល់ពេលដែលយើងត្រូវការគឺរកអត់បានទេបងប្អូនបាទហើយអ្នកដែលគាត់ចិញ្ចឹមត្រីក្នុងអាងអីចឹងឬក៏ចិញ្ចឹមកែបឬក៏នៅស្រះអីចឹងបងប្អូនណាឬក៏ចិញ្ចឹមមាន់ចិញ្ចឹមទាបងប្អូនបាទអាហ្នឹងអត្ថប្រយោជន៍វាជាមួយអាចកសូឡាគឺល្អដូចគ្នាបងប្អូនប៉ុន្តែអ្វីដែលខ្ញុំសង្កេតឃើញបងប្អូនយើងដាំអត់សូវល្អបងប្អូនប៉ុន្តែបើដុះនៅតាមបន្លាយតាមអឺក្លុកទឹកស្អុយបងប្អូនមើលនេះឡើងល្អឡើងខៀវស្ងាត់បងប្អូននេះឥឡូវនេះមកគុំមកគុំបងប្អូនហើយមើលនេះល្អល្អមែនទេបងប្អូនបាទល្អល្អមែនទេបងប្អូនហើយច្រើនបងប្អូនបាទច្រើនមែនទេមកវាលបងប្អូនអើយនិយាយរួមទៅបានមកវាលបាទមែនទេបងប្អូនបាទហើយនេះបើសិនស្រកវិញមកបេធំមួយណែននោះហើយអាហ្នឹងបើយើងកាន់តែប្រមូលវាវាកាន់តែដុះកាន់តែច្រើនឥឡូវនេះដោយសារតែអត់ដែលមានអ្នកប្រមូលហ្នឹងបងប្អូនឡើងឡើងក្រាស់បឹកឥឡូវខ្ញុំចាប់ដើមទេបងប្អូនល្អល្អមែនទេខ្ញុំប្រមូលបាទស្រកបេទុកហ៎បងប្អូននេះដើម្បីយកទៅផ្ទះវិញបងប្អូនដុតចាក់ចូលនៅក្នុងស្រះទឹកស្រះត្រីខ្ញុំហើយក្នុងកន្លែងដែលខ្ញុំប្រកាត់អឺពងកែបកាត់ពូជកែបបងប្អូនគឺយើងប្រើអាហ្នឹងហ្មងនេះល្អមែនទេបងប្អូនអើយល្អអាយ៉ានេះទៀតចាំមើលបងប្អូននេះចាំមើលខ្ញុំចាប់អាគុំណានេះបងប្អូននេះល្អមែនទេបងប្អូនអើយនេះនៅតាមផ្លូវទេបងប្អូននេះនេះនេះតាមផ្លូវនេះម៉ូតូបាទនៅតាមផ្លូវទេបងប្អូនខ្ញុំជិះមកខ្ញុំឃើញបាទឃើញហើយក៏មានបេមួយផងឥឡូវចាប់ដើមស្រកបេយកទៅហ្មងបងប្អូនបាទកុំឲ្យខាតផ្លូវយើងទៅផ្ទះវិញបងប្អូនហើយណាមួយអានេះជារបស់ល្អដែលយើងចំណេញផងបងប្អូនបាទនេះច្រើនមែនតើបងប្អូនអើយល្អនេះបងប្អូនណាត្រូវការអាចយកបានបងប្អូនដល់ពេលដែលបងប្អូនជិះតាមផ្លូវមកក្រុងមកតាមផ្លូវវៀងឧដុង្គបងប្អូនខាងផ្លូវជាតិលេខ5វៀងឧដុង្គបងប្អូននេះកលេចមើលខាងអឺស្ដាំដៃមកបើសិនជាមកពីភ្នំពេញយើងនឹងឃើញបាទអ្នកបងប្រុសឃើញខ្ញុំទៅគាត់មកដែរនេះបងប្អូននេះ ណាកន្លែងកោះជ្រូក បាទនេះ វាលួង បាទនេះបងប្រុសឃើញខ្ញុំចុះគាត់មកយកដែរ លួងវិញចំត្រីហើយ បាទ ដូរតកៅទឹកឥឡូវវាស្រកទឹកបាត់ហើយ អូដាក់ហ្នឹងទៅបងអើយត្រីស៊ីល្អណាស់នេះនេះឥឡូវបងប្រុសគាត់យកដែរឥឡូវខ្ញុំបានហើយតែប៉ុណ្្នឹងទេបងប្អូនបាទនេះ